ជំរាបរាប់ជំរាបស្នាមឲ្យបានដល់គុណស្មឹងបាត់ឆឹងនឹងចាំទៅបងព្រោះមានលឹងចាំបាយើងហ្នឹងគឺដូចជាថ្ងៃមួយចំណាយរាប់លានម៉ែត្រដូចមិនដឹកមានកំណត់ទៅយូរគេសូមគោរពនិងជំរាបសួរក៏ដូចជាសួស្តីបាទទូរទស្សនិកជនទាំងអស់គ្នាហើយយើងវិលត្រឡប់មកកាន់វីដេអូថ្មីមួយទៀតហើយថ្ងៃនេះយើងនឹងធ្វើការ reaction នៅវីដេអូមួយដែលវីដេអូនេះគឺមានចំណងជើងថា Time to Rise Yeah អ្នកនេះប្រហែលជាឆ្ងល់ហើយត្រូវហើយព្រោះ Time to Rise គឺជាបទចម្រៀងរបស់ Wanda បាទគឺជាអ្នកចម្រៀង rapper ដ៏ល្បីហើយបទហ្នឹងឥឡូវគឺទទួលបានការគាំទ្រមែនទែនរហូតដល់ជាង40លាន view បាទបាទថ្ងៃនេះដែរយើងនឹងមកធ្វើការ reaction នៅបទចម្រៀងតាមដែលខ្ញុំមើលទៅដូចជាក្មេងៗគាត់ធ្វើការ cover នៅ MV ហ្នឹងអញ្ចឹងណាឃើញមានអក្សរថៃប្រហែលជាក្មេងៗនៅខាងជនជាតិថៃដែលគាត់ធ្វើអញ្ចឹងអូខេយើងចូលទស្សនានៅវីដេអូហ្នឹងមួយខ្ញុំសំខាន់ពាក្យកាសតិចបាទតោះអូខេមានលោកខែបាំងឆ័ត្រមានអីទៀតហ្នឹងនេះអ្នកផែនគ្នាអត់ស្គាល់អីអាហ្នឹងគេហៅលោកខែបាំងឆ័ត្របើតាមខ្ញុំដឹងណាអេលោកគ្រូកងណៃពេលនេះគួររះឡងខ្ពង់សំខាន់ចៃបីឡយទេចៃបីអូចកាយសុខសបាយទាំងប្រុសស្រីសិល្បករសិល្បការនីកំពុងចាប់ក្តីសម័យយេយេសុំបាទសុំពតថ្មីបន្តស្នាដៃពីក្នុងណៃគឺខ្ញុំបាទអើយវីដេអូនឹងដាក់ copy right ទេអ្នកនាងបាទអញ្ចឹងគឺថាដូចខ្ញុំនិយាយអញ្ចឹងខ្ញុំធ្វើវីដេអូនេះឡើងគឺមិនផ្ដោតទៅលើសំខាន់ទៅលើបានលុយបានលុយទេសំខាន់គឺខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាបានទស្សនាមួយខ្ញុំដែរអញ្ចឹងណាយ៉ាមានវត្តមានអីset yeah. time to write the really mean them like the who would you lie ដោយលោកគ្រូណៃដែលគួរពីកាយជួយអត់មិនឆិនឆាយឆាឆាយ I said time to write ព្រឺដូចជាថ្ងៃមានចំណាយរាប់លានម៉ាយកាត់ដូចមិនដឹកមានកំណត់ដូចជា why ព្រឺដូចជាសឹកខ្លួនគិតសាក់មិនធម្មតាណាសាក់ណានេះហើយនេះហើយនេះយំទៅ copy ហ្មងណាខ្មែរយើងពីមុនអស់ចាយើងពុទ្ធនៃអាស៊ីហើយឥឡូវមានវណ្ដាខ្មែរយើងពីមុនថ្លៃខ្លាំងមានបេះដូងសិល្បៈឆ្លាក់នៅលើប្រាសាទឡាសិនស៊ីសមុទ្រដូចសរសៃធាបែនរ៉នមានសមុនបលាំងសិល្បៈនៅកម្ពុជាយកពួកគាត់ទៅជាគំរូធ្វើជាគ្រូផ្ចាញ់វាបង្កើតពុពុពុទ្ធសាសដល់ពួកលីលា You hear me? They turn to break my soul តែខ្ញុំចាំដល់បណ្ដូលលុយគេណែចាខ្ញុំបំមោលខ្ញុំបំមោលដល់ control យោមទៅខ្ញុំចង់និយាយតិចអឺយោមទៅគាត់ព្យាយាមធ្វើលក្ខណៈថាធ្វើឲ្យដូចហ្មងណាហើយបាទបើតាមចិត្តខ្ញុំខ្ញុំសរសើរគាត់មែនតើបាទសូម្បីតែសម្លៀកបំពាក់គឺថាគាត់ព្យាយាមរៀបចំមកធ្វើម៉េចឲ្យមើលទៅមានលក្ខណៈថាស្តៀងស្តៀងអញ្ចឹងណាលោក control ពីមុនគេតបតែលើដូចជាហោបុរាណនេះសម័យលេចូលមានជាកំប្លែងឆ្នៃវាចូលខ្ញុំទៅគឺខ្ញុំសូមរៀបរាប់ជំរាបស្នាមឲ្យបានដល់គុណស្មឹងចាំបាត់ឆឹងចាំត្រូវមកស្មើទេព្រោះមានលឹងឆ្ងាយយើងស្មើមានស្រងតំណែងមកឯងអញ្ចឹងគាត់ធ្វើជាសំណែននៅលើហឹងមកគេមិនឲ្យតម្លៃរត់ជុកព្រៃធ្វើជាសឹងបាច់ជុកទឹកដូចកំពើនៅលើឈើទៅជ្រៅអូត្រូវទីទីយើងរុញរុញយើងចាប់ចាប់យើងចាប់កុំបោះចោលដីសម័យមានតម្លៃដល់ថ្ងៃសត់ឈួតទៅមុខមិនបកក្រោយមិនរៀបថយទៅវិញញ៉ាំចាប់វាឲ្យបានកាត់មកមជ្ឈិធិបមិនពេលផ្លូវឲ្យដើរទូបីមានអ្នករំខានមិនដេកកត់តតែសោះថាខ្ញុំធ្វើវាមិនបានឈ្នះតែងតែឈ្នះឆ្ងាញ់លើចិត្តទេរិទ្ធានឥឡូវបងប្អូនភូមិអ៊ំកុំឲ្យខ្ញុំសុំបញ្ជាក់បីដងវែងល្ខោនបរណាសិល្បៈអាយ៉ៃជាបីតន្ត្រីសម័យថ្មីសម័យយុវវ័យអាយុជាង20តែចង់ហោះដូចបសិនថាតាមពេលតាមកំណត់ដូចជារៀបចំឲ្យសុំប្របីកាយខៃហើយខ្ញុំកាយឆ្នៃលើកដាក់ពាក្យពេចឲ្យចុងពេញតម្លៃ I wanna know នៅណាសតោពេលដែលឃើញយើងថា And now we know អ្នកខ្លាំងមុននគរដល់ពេលឈ្មោះទៅមុខពេលជំនាន់ I said time to write ពេលមាននេះអាឈុតនេះគឺយល់ណាអាឈុតកន្លែង background ដែល
วันดาสิเปียชุดแบบบุ๋ยเลียมชุดขมายเลียมโชว์จังนะคือทันยังมือตัวเหลวมได้ก็ชี้ยิ้มเพื่อโดยยุ้มได้สาวเหม็นเต้นมาไปเธอกูจุ่มง่ายโดยลูกคู่ในเด็กกูบีบไพ่ช่วยออดได้มันฉันใช้ยาชาชายอาเซตทำชุ่มไพ่พลีดีจิตไงมันจุ่มง่ายรบลิ้มไม้กัดดูมันเด็ดมีกุมเล็ดด้วยจะวายเรียกได้จิบสักคู่ยุ่มกัดได้ยุ่มคายยุ้ยยามาลึกสมานะกอดมีนเดลิเบตูสไรอะโซฟีอะกอดดาวมาอีอยู่มือเอ็มไหนนี่มาดิจิปกายยมเบลวิฮาเอวิบาร์ดีวันนับเบลังมีฟลูโฮปิเซอร์สามเป็นยมุดในแพลนนั้นบุกดิจิสามบุกดิจิเซบิดิจิชีกับใบมีนมวยขมิ้นปีมอร์ฮาร์ดอนทรีฟอร์ชีโรไฟจีSet time to ride the volume in the light the poor to lie Look who night the poor who beep kai Boy all that man chan chai ya cha chai I set time to ride Play the jit hai man chum ngai rob lên mai Cut the man dead nigga mnet the yo wai Rake the jip sa phu yung chit lai yung kai โอเคเยอะนะคือคือยมสมัยใหญ่อะเราเปิดยมติจ้ะยมแต่ซาปุกอดแมนเทนอะไรซาได้ยมมาดังทับปุกอดจีกไม้หรือก็จีจนจีไทยหรือกับนั้นอะไรซาแต่ยมเคยชนะด้วยชนะไทยก่อนนะพ่อในวีดีโอนั้นนะให้บ้าคือท่าแต่ซาแมนเทนในซาได้บอดวันน้าทำทัวร์ไรนั่นคือจีบอดได้หรือใบแมนเทนมาตัวตูสกอร์เลยรวมบอดเตะกอดทุกการมือชันจังนะจังคือnhưng khi chạm vào tấm này video đang có thua cái gì action từ thì cầm thai miền cầm hoa coi con trong nam mùi mình xong đúng cái số mình chia sẻ phong mà xin gì nhom ở ban nơi làm ở nơi video đang ai bán chiếc ba đây xa đây nhom ở toàn vô ở toàn đăng chiếc ba hay có khoản là thua cái gì action là bây chạy chuyện anh lên tour sơn la cầm san lên chẳng cho ok video nhưng mình ta phải đăng tới ở quân sản phẩm k tam nam tour sơn la tăng vị đam hồi đó chọn chẳng ở miền gì tiền thì tiếp bà chụp bạn video